ព្រះរាជាណាចក្រកម្ពុជាជាតិសាសនាព្រះមហាក្សត្រក្រសួងអភិវឌ្ឍជនបទលេខ326/25 កអជសារលិខិតជូនពរសូមគោរពជូនសម្ដេចមហារដ្ឋសភាធិការធិបតីខួនសូដារី ប្រធានរដ្ឋសភានៃព្រះរាជាណាចក្រកម្ពុជាសម្ដេចមហារដ្ឋសភាធិការធិបតីជាទីគោរពដ៏ខ្ពង់ខ្ពស់ក្នុងឱកាសដ៏មហានក្ខត្តរិទ្ធនៃខួបចម្រើនជន្មាយុ73ឈានចូល74ឆ្នាំរបស់សម្ដេចមហារដ្ឋសភាធិការធិបតីដែលនឹងប្រព្រឹត្តទៅនៅថ្ងៃទី18ខែវិច្ឆិកាឆ្នាំ2025ខាងមុខនេះយើងខ្ញុំទាំងអស់គ្នាជាថ្នាក់ដឹកនាំនិងមន្ត្រីរាជការគ្រប់លំដាប់ថ្នាក់នៃក្រសួងអភិវឌ្ឍជនបទសូមសម្ដែងនៅអំណរសាទរប្រកបដោយសេចក្តីសោមនស្សរីករាយយ៉ាងក្រៃលែងនិងសូមគោរពជូនពរជ័យសិរីមង្គលបវរមហាប្រសើរជូនសម្ដេចមហារដ្ឋសភាធិការធិបតីសូមបានប្រកបដោយសុខភាពល្អបរិបូរណ៍កាយពលមាំមួនបញ្ញាញាណវាងវៃនិងមានជន្មាយុយឺនយូរឆ្លៀតក្នុងឱកាសដ៏មហានក្ខត្តរិទ្ធវិសេសវិសាលនេះយើងខ្ញុំទាំងអស់គ្នាសូមសម្ដែងនៅសេចក្តីគោរពនិងកោតសរសើរដោយស្មោះអស់ពីដួងចិត្តចំពោះកិច្ចខិតខំប្រឹងប្រែងប្រកបដោយភាពស្វាហាប់និងពោរពេញដោយសក្តានុពលរបស់សម្ដេចមហារដ្ឋសភាធិការធិបតីក្នុងនាមជាប្រធានរដ្ឋសភានិងជាមេដឹកនាំស្ត្រីដ៏ឆ្នើមប្រកបដោយគតិបណ្ឌិតឆ្លៀសវៃនិងពោរពេញដោយឆន្ទៈមនសិការភក្តីភាពយ៉ាងមុតមមដើម្បីបុព្វហេតុជូនជាតិមាតុភូមិនិងប្រជាជនកម្ពុជាដែលបានលះបង់អស់ពីកម្លាំងកាយចិត្តប្រាជ្ញាស្មារតីបំពេញកាតព្វកិច្ចការងារជាតិនិងអន្តរជាតិជាច្រើនលើសពីនេះសម្ដេចមហារដ្ឋសភាធិការធិបតីបានបំពេញបេសកកម្មដ៏ឧត្តមឧត្តមនៅក្នុងការចូលរួមចំណែកជាមួយនឹងរាជរដ្ឋាភិបាលក្នុងការស្ដារកសាងនិងអភិវឌ្ឍជាតិពង្រឹងនីតិរដ្ឋលទ្ធិប្រជាធិបតេយ្យសេរីពហុបកគោរពសិទ្ធិមនុស្សនិងស្ថិរភាពនយោបាយក្នុងន័យចូលរួមចំណែកដើម្បីជាឧត្តមប្រយោជន៍ជូនជាតិមាតុភូមិជាថ្មីម្ដងទៀតយើងខ្ញុំទាំងអស់គ្នាសូមបួងសួងដល់គុណបុណ្យព្រះរតនត្រ័យកែវទាំង3វត្ថុស័ក្តិសិទ្ធិទាំងឡាយក្នុងលោកទេវតារក្សាទឹកដីនៃព្រះរាជាណាចក្រកម្ពុជាសូមព្រះអង្គតាមជួយបីបាច់ថែរក្សាប្រទានពរជ័យសេរីសួស្តីជ័យមង្គលគ្រប់ប្រការជូនដល់សម្ដេចមហារដ្ឋសភាធិការធិបតីព្រមទាំងក្រុមគ្រួសារសូមបានប្រកបដោយពុទ្ធពរទាំង4ប្រការគឺអាយុវណ្ណៈសុខៈពលៈកំបីឃ្លៀងឃ្លាតឡើយសូមសម្ដេចមហារដ្ឋសភាធិការធិបតីប្រធានរដ្ឋសភានៃព្រះរាជាណាចក្រកម្ពុជាមេត្តាទទួលនៅគិរវៈភក្តីដ៏ខ្ពង់ខ្ពស់និងស្មោះស្ម័គ្របំផុតពីយើងខ្ញុំទាំងអស់គ្នាតំណាងថ្នាក់ដឹកនាំនិងមន្ត្រីរាជការរដ្ឋមន្ត្រីហត្ថលេខានិងត្រាឆាយរិទ្ធីសែន